សូមគោរពគុណ កុំចូលមេណាកូន ពាក្យនេះគឺជាពាក្យចាក់ដោតខ្លាំងបំផុតសម្រាប់ខ្ញុំពុកម៉ែបងប្អូនថ្ងៃនេះគឺជាកម្មវិធីមួយដែលយើងបានមកស្រោចជិតទឹកយាយបងប្អូនហើយហើយក៏មើលទៅទឹកមុខក៏ធ្វើឲ្យអារម្មណ៍ថាគាត់សប្បាយចិត្តដល់ថ្នាក់ហួរទឹកភ្នែកគាត់ស្រឡាញ់នៅពេលកូនកូនបានធ្វើពិធីបន្តិចបន្តួចសម្រាប់គាត់នៅពេលគាត់ចាស់ជរាបែបនេះបងប្អូនហើយហើយគាត់សប្បាយអទោះបីតែយើងមិនបានធ្វើធំដុំយ៉ាងណាក៏ដោយក៏គាត់នៅតែសប្បាយចិត្តនិងស្រឡាញ់កូនចៅទាំងអស់គ្នាជូនពរទាំងសពទាំងគ្រប់ឲ្យកូនចៅរកស៊ីមានបានពុកម៉ែបងប្អូនហើយនេះហើយគឺជាទស្សនវិជ្ជាខ្លះៗដែលយើងជាកូនជាចៅបានមកធ្វើបុណ្យស្រោចស្រង់ស្រោចទឹកគាត់បងប្អូនហើយយើងធ្វើជារៀងរាល់ឆ្នាំទោះបីតែមិនមានកម្មវិធីធំយ៉ាងណាក៏យើងត្រូវតែធ្វើដូចពាក្យចាស់គេថាធ្វើបុណ្យទាន់ខែភ្លឺពុកម៉ែបងប្អូនហើយពេលដែលយើងបានធ្វើចំពោះគាត់ចំពោះរូបគាត់ដែលគាត់ជាចាស់ជរាគាត់ក៏សប្បាយចិត្តគាត់ក៏នឹងអាយុវែងដែរបងប្អូនទោះបីកូនចៅក្រទ្រព្យពិតមែនប៉ុន្តែកូនចៅមិនក្រចិត្តទេសម្រាប់ធ្វើពិធីពេលបុណ្យពេលទានសម្រាប់ម្ដាយសម្រាប់យាយសម្រាប់តាគួរណាតែយើងធ្វើឲ្យគាត់សប្បាយចិត្តតន់គាត់នៅមើលឃើញពុកម៉ែបងប្អូនហើយពិធីបែបនេះគឺជាពិធីមួយដែលយើងជាកូនជាចៅទាំងប្រមាណគ្រួសារបានប្រារព្ធធ្វើដកបងប្អូនគាត់នៅឃើញទឹកមុខគាត់ក៏បងប្អូនថាគាត់សប្បាយចិត្តឡើងហូរទឹកភ្នែកបងប្អូនអើយថាខ្ញុំមើលទៅក៏ដូចថារំភើបដែរបងប្អូនហើយរំភើបចង់ហូរទឹកភ្នែកតាមគាត់ដែរនិយាយថាយើងបានធ្វើបុណ្យធ្វើទានឲ្យគាត់ចេះគាត់គឺសប្បាយអដល់ថ្នាក់គឺថាអហួសថ្លែងក្នុងចិត្តគាត់ប្រហែលជាអហួសថ្លែងគាត់ពេលបានឃើញកូនចៅបានមកស្រោចស្រង់ទឹកឲ្យគាត់នៅលើផ្ទះយ៉ាងបងប្អូនហើយតាំងពីឆ្នាំទៅទេឆ្នាំទៅដូចគ្នាពេលដែលយើងស្រោចស្រង់ទឹកគាត់ទៅគាត់ក៏សប្បាយចិត្តដល់ថ្នាក់ហូរទឹកភ្នែកដូចបើសិនថាវីដេអូនេះបងប្អូនដែលគាត់នៅឆ្ងាយឆ្ងាយនៅស្រុកគីអីបងប្អូនឃើញវីដេអូនេះក៏បងប្អូនប្រហែលជានឹកឃើញស្រមៃនឹកឃើញដល់យាយដល់តាដល់ម៉ែពុកដែលនៅស្រុកបងប្អូនហើយពេលបុណ្យពេលទានចេះយើងកុំអោយថាចូលយើងត្រូវតែមកស្រុកមកអីដើម្បីមកធ្វើពិធីអីបន្តិចបន្តួចដើម្បីឲ្យគាត់ឃើញមុខឃើញមាត់បងប្អូនហើយហើយនេះគេហៅថាទឹកចិត្តម្ដាយទឹកចិត្តយាយទឹកចិត្តតាបងប្អូនហើយគឺតែងតែនឹកឃើញតែងតែស្រមៃដល់កូនចៅចេះនេះឯងហើយស្រុកភូមិខ្ញុំពុកម៉ែបងប្អូនហើយគេធ្វើគ្រប់តែគ្នាគេធ្វើពិធីក្នុងគ្រួសារនីមួយៗខ្លះក៏គេធ្វើធំខ្លះក៏គេធ្វើទូចដើម្បីថាស្រោចស្រង់ទឹកម៉ែឪយាយតាយើងណាបងប្អូនហើយពេលបុណ្យទានពេលបុណ្យចូលឆ្នាំអីណាបងប្អូនហើយហើយមិនអីទេមិនអីផ្លែកទេវីដេអូស្រុកស្រែជនបទគេហៅថាទំនៀមទម្លាប់ខាងស្រុកខ្មែរយើងគឺបែបនេះបងប្អូនហើយជាពិសេសគឺស្រុកស្រែនេះឯងបងប្អូនហើយគឺយើងតែងតែធ្វើរហូតធ្វើរាល់ឆ្នាំអីកម្រិនអីមានមកអីមានមូសអីសាធុសាធុបន្ទាប់ពេលយើងស្រោចស្រង់ទឹកយាយរួចក៏បងប្អូនហើយយើងក៏មានកម្មវិធីបន្តិចបន្តួចដែលធ្វើស៊ុបមួយឆ្នាំងធំដែរពុកម៉ែបងប្អូនហើយគឺជួបជុំក្នុងគ្រួសារជួបជុំបងប្អូននៅចិត្តនៅឆ្ងាយណាបងប្អូនហើយបន្ទាប់មកនេះក៏វីដេអូខ្ញុំក៏មិនមានច្រើនទេបងប្អូនហើយមានកំឡេងកំហុសខុសឆ្គងក៏សូមអធ្យាស្រ័យទុកជាមុនបងប្អូនហើយដោយសារតែវីដេអូខ្ញុំគឺពីសកម្មភាពប្រចាំថ្ងៃពុកម៉ែបងប្អូន។